đồng được chiều cơ sở của rộng hoàng đa mà đã khai thì tình đi có đôi chiều mà đã ông có phim để con kêu phôi khăn bạc của mình nằm cốc bằng đài bàn châu luôn cả chung thay để tạo video nâng cao chung to bọc là rầm tay của bọn dương đã xa sản được biết chung ưu Covid dương bàn ca về chung đi ông mới được diện có một trái một tóc thì hoặc sang bàn soi tưởng nơi tí krong được cho nó bọt sản được biết bỏ dương bàn và xá sự khấn thà dương nâng riêng cho mà người ca và chung cả chung đang phải việc thoại bỏ dương từ chiều tao đóคือขนมกระดาษรำไปบ่อยเยอะไปจุ่มแต่คุยตกไปทีก็หมดใจเลยคือกระซากระเบียดแบบมากถึงแท้คือเจริญแต่ยังให้เธอตรุยใครที่กระดาษรำไปบ่อยเยอะบางการประชุมประยองสัปดาห์ที่มุ้ยคือสเกรย์เรียกว่าทอมมนุษย์สไลปีวิศวกรรมการเมียตราดับวุฒิเมียตรา80 ปีเมียตราดับวุฒิไว้เมียตรา80 ปีไว้เมียตรามา100ดับมา100ผมบุยไว้บุยเมียตรามา100ดับผมบุยไว้นั่งเมียตรามา130ปีไว้ในรัฐมนตรีในบริเจนจากกัมพูชีnăng về trà bayในฉบับทำอะไรหมดแท้สำหรับถึงนี้ในดำเนินการจะปรับได้ในสถาบันชีพสกายเปลี่ยนปีสกายเปลี่ยนวัดสกายเปลี่ยนเพียบจะได้กู้นั่งรอดนั่งให้ดิจุดสกายเปลี่ยนการวิธีวิดีโอสาธารณะรำการใบชนะเครื่องส่งเลือกตั้งแต่เก่าแต่ซาแต่เยอะเหมือนเงินเป้คุ้มครองดาวไปหนังกาประชุมไทยนี่แต่ซาเพียรตีมุ้ยคือสกายเปลี่ยนวัดแต่ตึงในตึงนังวิชาธนาการรัฐมนตรีคือตรึงเป็นรัฐบาลหมดจดจะมุ้ยหนึ่งฉบับเพียรจะได้กู้เรื่องรัฐนังไอจุดอย่างเกี่ยวปัญหาสิ่งก็ทำเราเอาเครื่องตรึงเบียนอยู่บอลชราในไทยนี่ของได้โดยเฉพาะส่งเลือกการวิธีวิดีโอสาธารณะตั้งแต่ต้นเก่าตั้งสัปดาห์เก่าแต่เมียนระเบียบระดับเศรษฐกิจเฮ้ยในขนมสัปดาห์ตีบุญในไข่ดิฉบับให้มีการคุ้มครองให้ไรบุตรสำหรับการคุ้มครองสนามปีปอดมาเผยปีหนึ่งตรังดัชลอหรือใช่ยังก็ตรังประชุมเรียนเพื่อประชุมสี่เดือนจะพบปัญหาสิ่งสำนักส่งการยกพรมพิจารณารำไตรดำไปส่งการอนุมัติปีสถาบันอิเตปัญญาเลือกสกายเปลี่ยนวัดสกายการอนุมัติยูโรโปรเลือกกิจพรมเปลี่ยนบัตรแทนแต่เลือกกิจพรมเปลี่ยนเวียงเรียรัฐวากัมพูชีนำองค์การสหประชาชาติแต่ต้องเติมนังสกายกัดแต่ต้องเติมนังการกัดสกายในกลางฉบับกัมพูชีในองค์การการการประพฤติแล้วเข้าบริยาการในกัมพูชีประเทศตะวันตกได้มีการเรียบช่องขนมเปิดอันตรการนำการบรรจบการเงินระบบห้องชุมนุมจุฬาปีสมัยบนตัวดอระเบียบเวลาทางงานเอาคำส่งยอดการนี้ให้อาจูนในการนึกเลิกนำการตัดสินใจพวกบรรดาแคทเรียนกันนี้ก็โดยเชี่ยกำลังประวุฒิกรุงเพชรแต่บานคัดค้อมเข้าระยะเป็นชุ่มบนก็ลองตัวนี้ทำการเปลี่ยนจิตบรัดหายบ่อยเลื่อนตื่นเลื่อนจุดนู้นในการชะลอโควิดก็โดยชื่อการสลับเวลาโควิดว่ามันสลับไปที่จุดนู้นในการสลับ
miền tây chiên slap để sao cầu miền tây chiên trong đồn slap để sao khổ thna chả cho tụi mình để chỉ riêng khu sau này mà khang tiết cứ bị chia bỏ ra từ bao giờ còn miền cả đà lệ đầu tiên cái này nước tiên cái này nụ hai đợt trong ban chạy xa đàm bay rừng lực lấy chữ ca xa là bong đợt thông còn bao giờ đàm bay chuyên từ đó ca bao có thể là mình lương không saiประสนบ่ក្នុងរង្វង់10ទៅ15ថ្ងៃស្ថានភាពរបស់យើងនៅនឹងដងអត្រាឆ្លងត្រឹមប៉ុណ្ណេះដោយរាល់ថ្ងៃនិងការស្លាប់ត្រឹមកម្រិតប៉ុណ្ណេះខ្ញុំគិតថាដល់ពេលវេលាដែលយើងត្រូវបានសេដ្ឋកិច្ចនិងសង្គមឡើងវិញលើគ្រប់វិស័យតែទៅតាមគម្រោងថ្មីជាមួយនឹងវិធានការ3កុំ3ការពីរបស់យើងដែលនឹងនាំទៅដល់ការងើបឡើងវិញនៃសេដ្ឋកិច្ចរបស់យើងហើយលើទាំង IMF ទាំងធនាគារពិភពលោកនិងស្ថាប័នហិរញ្ញវត្ថុដទៃទៀតបានព្យាករណ៍ដំឡើងអត្រានៃកំណើនសេដ្ឋកិច្ចរបស់យើងពី 1.8 ទៅ 2.2% តែមុននោះឆ្នាំទៅយើងប្រជុំគ្នានៅទីនេះដាក់ព្យាករណ៍កំណើនសេដ្ឋកិច្ច 4.1% ក៏ប៉ុន្តែដោយសារការវាយលុកនៃជំងឺរាតត្បាតគឺមានការព្យាករណ៍សាជាថ្មីថាយើងធ្លាក់មកនៅ 1.8% ហើយឥឡូវនេះគេព្យាករណ៍ថានឹងឡើងទៅ 2.2% ប៉ុន្តែប្រសិនបើ2ខែចុងឆ្នាំនេះយើងអាចបើកបានជាពិសេសគឺទេសចរណ៍ទីក្រុងមុននិងសេវាដទៃទៀតកំណើនសេដ្ឋកិច្ចគឺអាចនឹងមានការឡើងលើកនឹងបន្តិចចំណូលថវិកាជាតិនឹងអាចវិលត្រឡប់មកកាន់ស្ថានភាពល្អប្រសើរចឹងទេខ្ញុំពិតជាអរគុណណាស់ចំពោះការចូលរួមទាំងអស់នៃទូអត់ពាក់ព័ន្ធជាពិសេសអរគុណចំពោះប្រជាពលរដ្ឋដែលបានខិតខំការពារខ្លួនឯងខិតខំការពារក្រុមគ្រួសារព្រោះបញ្ហាកូវីដនេះចាប់ផ្ដើមពីមនុស្សម្នាក់ៗតែម្ដងខ្ញុំក៏បានឲ្យស្រាវជ្រាវអំពីថាចំនួនអ្នកស្លាប់កាលមុននោះ 2/3 គឺអត់បានចាក់វ៉ាក់សាំងតែសារតែវ៉ាក់សាំងទៅមកដល់តបដល់ទៅមកដល់ប៉ុន្តែឥឡូវនេះបើសិនមកនេះគឺបានឃើញថែមទៀតហើយមរណភាព10នាក់ក្នុង10នាក់5នាក់បានចាក់វ៉ាក់សាំងនិង5នាក់អត់បានចាក់វ៉ាក់សាំងយុគមិញខ្ញុំឲ្យសួរព្រោះខ្ញុំឲ្យរាយការណ៍ខ្ញុំអ្នកដែលមិនបានចាក់វ៉ាក់សាំងដោយសារមូលហេតុអីនៅទីក្រុងភ្នំពេញនេះបានរកឃើញ2ករណីហើយគឺក្រុមគួរឹងនិយាយត្រង់យ៉ាងក្រុមគួរឹងលទ្ធផលបានហើយគឺថាលើកមុនបានស្ដាប់ម្នាក់ដោយសារក្រុមមិនព្រមចាក់វ៉ាក់សាំងយុគមិញរាយការណ៍ឲ្យខ្ញុំថាម្នាក់នេះគឺមិនបានចាក់វ៉ាក់សាំងទេជាស្ត្រីហើយស្ថិតនៅក្រុមបែបបហាបែបនៃក្រុមដែលមិនព្រមចាក់ចឹងខ្ញុំឲ្យស្រាវជ្រាវរឿងទាំងប្តីទាំងឪពុកអត់ចាក់ចឹងទេយើងចង់រកកន្លែងហ្នឹងយើងចង់រកកន្លែងដើម្បីយើងអប់រំពួកគាត់ហើយទទួលយកវ៉ាក់សាំងព្រោះនៅពេលខាងមុខអ្វីក៏វ៉ាក់សាំងដែរមិនថាតែប្រទេសកម្ពុជាហើយខ្ញុំសូមជម្រាបពាក្យវ៉ាក់សាំងកតបកិច្ចជាពាក្យដើមរបស់ខ្ញុំកម្មសិទ្ធិបញ្ញារបស់ខ្ញុំឥឡូវត្រូវគេយកប្រើទូទាំងពិភពលោកនិយាយឲ្យពិតអាហ្នឹងខ្ញុំមិនមែនបោទនភាពមុនដំបូងអង្គការក្រៅរដ្ឋាភិបាលនៅក្នុងប្រទេសកម្ពុជាសូមឲ្យខ្ញុំដកអនុក្រឹត្យ
ហើយថាខ្ញុំបំពេញសិទ្ធិគេប៉ុន្តែឥឡូវប្រធាននាយកប្រទេសបារាំងដាក់ចេញនៅវិធានការច្បាប់រហូតដល់កាត់ប្រាក់ខែគ្រូពេទ្យ 3,000 នាក់ជាងដែលមិនព្រមចាក់វ៉ាក់សាំងអាមេរិកប្រធាននាយកប្រទេសជួបរិនបានដាក់ចេញបទបញ្ជាឲ្យចាក់វ៉ាក់សាំងចំពោះមន្ត្រីសហព័ន្ធឥឡូវនៅរដ្ឋអង់គ្លេសដាក់កាតព្វកិច្ចវ៉ាក់សាំងចំពោះកូនសិស្សតែអ្វីជាអ្វីដែរពិតមែនតើហ៊ុនសែននិយាយមុនក៏ប៉ុន្តែជារងចាំមើលទៅគ្រប់ប្រទេសទាំងអស់នឹងលេងឲ្យល្បែងវ៉ាក់សាំងកាតព្វកិច្ចព្រោះបើមិនចឹងណែមិនអាចចូលចុះជាមួយគេទេឆ្លងកាត់ទៅប្រទេសគេរៀនសូត្រក៏អត់បានគេមិនឲ្យទៅគេមកទៅចឹងទេបានជាខ្ញុំគិតថាយើងត្រូវប្រឹងប្រែងរួមគ្នាដើម្បីស្រាវជ្រាវព្រោះមានក្រុមមួយក្រុមដែលបានឃោសនាមិនព្រមចាក់វ៉ាក់សាំងឲ្យទៅឃោសនាមិនឲ្យគេចាក់វ៉ាក់សាំងពិតមែនតែយើងចាក់បាន13លាន4,600,000នាក់រួចតែទៅហើយដែលអក្រាទ្រព្យប្រដាប់ជាង 84% ប៉ុន្តែយើងមិនចង់ទុកឲ្យអ្នកប្រឆាំងតែជឿតាមការឃោសនាអកុសលពួកគេស្លាប់ទេយើងចង់ឲ្យពួកគេរស់ចឹងខ្ញុំសូមផ្ដើតាមរយៈទូរទស្សន៍ដែលផ្សព្វផ្សាយទៅនេះសូមក្រុមអ្នកដែលប្រឆាំងទាំងឡាយបានឃើញឧទាហរណ៍នៅក្នុងពេញមានពីរករណីមុនអាយុ42ឆ្នាំតែជាអតីតកម្មកររួចហើយក៏នៅខាងក្រុមសិទ្ធិប៉ុន្តែដាក់ឈ្មោះក្រុមជីមកដេកពេទ្យនៅក្រុមពេទ្យស្លាប់បើសិនមកយើងវាស្លាប់មួយទៀតណានៅក្នុងក្រុមពេទ្យដល់សួរទៅមិនបានចាក់វ៉ាក់សាំងសួរទៅប្រភេទស្អីមកពីអីថាដូចជាលោកអៀមទៅរកក្រុមបន្តចាក់ដល់ទៅឲ្យស្រាវជ្រាវមួយសម្លេងឲ្យស្រាវជ្រាវថាឥឡូវសួរមើលឪពុកនិងប្តីបានចាក់អត់អស់ចឹងយើងមិនចង់ឲ្យឪពុកនិងប្តីស្លាប់បន្តព្រោះវ៉ាក់សាំងនេះបានជួយច្រើនណាស់កាត់បន្ថយនៃភាពធ្ងន់ធ្ងរនៃជំងឺប៉ុន្តែគឺអ្នកដទៃទៀតដូចជាលោកយាយលោកតាគាត់មានមួយចំណាស់80ខ្លះជាង90ខ្លះ70ហើយគាត់មានជំងឺរ៉ាំរ៉ៃហ្នឹងគឺជារឿងណាប៉ុន្តែយើងត្រូវទៅស្រាវជ្រាវថាមូលហេតុអីបានមិនព្រមចាក់វ៉ាក់សាំងក្នុងពេលដែលវ៉ាក់សាំងរបស់យើងទៅសល់ឥឡូវនេះក្នុងក្លាករបស់យើងសល់មកដល់10លានដុសសម្រាប់ប្រើប្រាស់ទៅលើកាត់ចាក់ដុសទី3គេចាក់ដល់ដុសទី3ហើយឯងអត់ព្រមចាក់អញ្ចឹងថ្ងៃក្រោយទៅរស់នៅជាមួយនរណាអាចថ្ងៃក្រោយផ្ទះរបស់ខ្លួនត្រូវគេបិទទៅទៀតព្រោះដោយសារតែឯងវាឆ្លងនៅក្នុងផ្ទះហ្នឹងអញ្ចឹងគឺត្រូវតែបិទអានេះជាបញ្ហាតែខ្ញុំសូមគឺការអំពាវនាវចំពោះបងប្អូនទាំងឡាយដែលជួការញុះញង់ពីក្រុមពីជនគេហៅតែពីក្រុមអកតេឥឡូវមកនឹងខ្មែរហើយតែអ្វីដែលជាមោទនភាពធំបំផុតរបស់យើងកុមារដែលអាយុ6ឆ្នាំទៅ12ឆ្នាំដែលខ្ញុំព្រួយបារម្ភដំបូងខ្លះក្មេងដែលវាខ្លាចជន់ប៉ុន្តែទីចុងបំផុតយើងពិនិត្យតួលេខដែលខ្ញុំបាញ់ជូនជារៀងរាល់យប់គឺចំនួននេះទៅជាចាក់បានច្រើនជាងចំនួនចំនួនកុមារដែលមានអាយុច្រើនជាងសន្ទុះហើយតែយើងរកវាគឺថាមិនងាយរកឃើញទេបាទទៅតំណាយើងមើលអត្រាគ្របដណ្ដប់នៃវ៉ាក់សាំង
ខ្ញុំសូមបញ្ជាក់ថាអ្នកដែលពីអាយុ18ឆ្នាំឡើងក្នុងចំណោម10លាននាក់គឺយើងចាក់បាន99.11%ដល់កុមារអាយុនិងយុវវ័យអាយុពី12ដល់18ឆ្នាំចាក់បាន89.68%ដល់កុមារអាយុពី6ឆ្នាំដល់12ឆ្នាំចាក់បាន93.78%ចឹងលោកវាល្បឿនលឿនជាងយើងព្រួយបារម្ភកែលោកក្មេងវាខ្លាចជល់តែនៅក្លាហានជាងអីទៀតចឹងជាចំនួនមួយមិនតូចទេតែយើងចាក់រហូតដល់13លាន450,000នាក់ក្នុងចំណោមប្រជាជន16លាននាក់ដែលអត្រាគ្របដណ្ដប់មកដល់ពេលនេះរហូតដល់84.11%ចឹងសួរថា84.81% នេះអាចនៅក្រោមក្មេងពីអាយុ1ខួបទៅដល់អាយុ6ឆ្នាំប៉ុន្តែក៏អាចមានមនុស្សមួយចំនួនមិនព្រមចាក់អ្នកដែលមិនព្រមចាក់នេះគឺជាអ្នកដែលនៅឯកោពីគេដែលថ្ងៃក្រោយនឹងពិបាកកូនទៅរៀនក៏វាខ្លួនឯងទៅធ្វើការនៅកន្លែងណាគេមិនទទួលដែរគេមកដើរចូលចាំខ្ញុំសូមពពាវនាមយកឱកាសនេះពពាវនាមចំពោះបងប្អូនដែលចែកបោកគេរបស់យើងទុកកន្លែងចាក់វ៉ាក់សាំងនៅកន្ទប់ទីកន្លែងយើងទៅចាក់ទៅកុំខ្វះកមានអីការស្លាប់មិនបោវិញទេមិនវិលមកវិញទេហើយទៅធ្វើឲ្យអ្នកនៅក្នុងផ្ទះរបស់ខ្លួននៅក្រុមគ្រួសាររបស់ខ្លួនខ្លាយទៅជាជនរងគ្រោះនៅពេលក្រោយថែមទៀតចឹងគឺគ្រាន់តែជាការពៀវនេះតែព្រោះគ្មានអាណាទៅឆ្លាប់ជួសយើងទេនិយាយឲ្យច្បាស់ជាមួយគ្នាខំរងវ៉ាក់សាំងថវិកាមានតិចតួចបច្ចេកថវិកាទៅទិញនឹងសារសុំគេយកវ៉ាក់សាំងមកសម្រាប់ការចាក់ប៉ុន្តែអ្វីដែលខ្ញុំសរសើរគឺបងប្អូនមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធរបស់យើងបានប្រឹងប្រែងណាស់ក្នុងរយៈកាលនៃដំណាក់កាល COVID នេះហាក់ដូចជាទុនសង្ឃថាស្ទើរតែទុនដៃទុនជើងទៅហើយតែការខិតខំក្នុងក្រុមគ្រូពេទ្យរបស់យើងគ្រប់ទីកន្លែងបានខិតខំធ្វើការហើយថ្ងៃនេះយើងឆ្លងសក្តិព្រាបច្បាប់ធម្មរស្ដីពីវិសោធនកម្មអាចចោទចេញជាសម្បូរថាមិនក៏ធ្វើលឿនដែរនេះចំណុចសូមបញ្ជាក់ថាហេតុផលដែលធ្វើលឿនទី1យើងធ្វើការអត់ដូចអាពុននិយាយតាមបែបណែធ្វើការមួយខែខ្ញុំធ្វើការតែ3ថ្ងៃក៏គុំគាត់ព្រោះប្រមាណមានត្រានៅក្នុងរដ្ឋធម្មនុញ្ញគឺបានសិក្សាបញ្ចូលតែចេះគាត់ចាប់ញ៉ាំធ្វើការនេះប៉ុន្តែទី2ដើម្បីបញ្ចប់ឋានៈរបស់ហ៊ុនសែនឲ្យបានស្រូបបំផុតតាមដែលធ្វើទៅបាននៅពេលដែលធម្មនុញ្ញចូលជាធរមានហើយគឺឋានៈនីតិរបស់ហ៊ុនសែនត្រូវបានបញ្ចប់ព្រោះដោយសារតែគេចោទប្រកាន់ថាហ៊ុនសែនមានសេចក្ដីពីរប៉ុន្តែបើសិនជាហ៊ុនសែនអត់មានសេចក្ដីពីរទេហ៊ុនសែននៅតែបន្តខ្ញុំបង្ហោះក្នុង Facebook ថាលេងកំខឹងកំលេងព្រោះទ្វារបានបិទជារៀងរហូតហើយសម្រាប់អ្នកដែលមានសេចក្ដីពីរហើយប៉ុនប៉យកតំណែងគេហៅថាស្វែងរកតំណែង
កំពូលទាំង3ពិសេសគឺតំណែងនាយករដ្ឋមន្ត្រីត្រូវបានបិទជាស្ថាពរព្រោះដាក់ចូលក្នុងរដ្ឋធម្មនុញ្ញព្រឹកលោកឯងរងចាំជាតិក្រោយក៏តែឯងមិនអាចរក2 ពី 3បានដែរអញ្ចឹងយើងត្រូវធ្វើឲ្យបានស្របដើម្បីធ្វើឲ្យមានភាពច្បាស់លាស់ថាតើណាសញ្ជាតិ1ណាសញ្ជាតិ2ណាសញ្ជាតិ1ណាសញ្ជាតិ2បញ្ហាវាមានបញ្ហាចំពោះមុខតែវាមានផលប្រយោជន៍រយៈពេលវែងសម្រាប់ប្រទេសកម្ពុជាដើម្បីបញ្ជានៅការជ្រៀតជ្រែកពីបរទេសនិងបង្ហាញភក្តីភាពចំពោះជាតិមាតុភូមិចំពោះជាតិមាតុភូមិហេតុអីបានជាមិនហ៊ានយកសញ្ជាតិទាំងមួយហើយមកចង់តារោមយកកៅអីហើយកន្លែងនេះវាទំនាស់ផលប្រយោជន៍ការជឿជ័យពីបរទេសទៅលើតំណែងដ៏សំខាន់នេះគឺវាអាចកើតមានច្បាស់ព្រោះអ្នកមានសញ្ជាតិ2ទៅបងពួនឲ្យនៅក្រៅប្រទេសចឹងទេហើយគេអាចកំញាំងថាបើសិនមកធ្វើតាមគេតបសម្បត្តិឲ្យឯងនៅក្រៅប្រទេសគេនឹងរឹបអូឬក៏ស្អីចេះចុះដូច្នេះទៅក្រោមឥទ្ធិពលគេប៉ុន្តែយើងធ្វើនេះសម្ដៅមកប៉ះពាល់មនុស្សតែ4នាក់បងខ្លះតាមមតិការស្ទង់មតិសូម្បីតែលោកបណ្ឌិតសេងសេរីដែលធ្វើសម្ភាសគាត់ថាគាត់ចង់ក្របដណ្ដប់ចាក់ពីអនុរដ្ឋលេខាធិការឡើងទៅបានតែថាមន្ត្រីមុខងារនយោបាយគឺកបទាំងអស់ទុកតែមន្ត្រីសាធារណៈប៉ុន្តែបើយើងធ្វើអញ្ចឹងវានឹងប៉ះពាល់ទៅដល់បងប្អូនដទៃទៀតដែលបង្ខំរត់ភៀសខ្លួនចេញទៅក្រៅប្រទេសហើយបានទៅនៅបរទេសត្រឡប់ចូលមកវិញដើម្បីរួមចំណែកកសាងប្រទេសក្នុងឋានៈជាមន្ត្រីថ្នាក់នេះថ្នាក់នោះបើយើងបិទចោលរឿងនេះគឺវាជាភាពចង្កេះតកល់មួយកាលណាប្រទេសរបស់យើងខុសពីប្រទេសដទៃសូម្បីតែសិង្ហបុរីបើចង់ចូលសញ្ជាតិសិង្ហបុរីទៅលឿនសញ្ជាតិខ្មែរខ្ញុំចោះហត្ថលេខាស្នើបញ្ជាក់ដើម្បីបញ្ជាក់អំពីបញ្ហាហ្នឹងប៉ុន្តែយើងទុកឱកាសសម្រាប់ឲ្យអ្នកដែលមានសញ្ជាតិ2អាចធ្វើបានជារដ្ឋមន្ត្រីជាទេសរដ្ឋមន្ត្រីជាឧបនាយករដ្ឋមន្ត្រីជាអនុប្រធានសភាណាអនុប្រធានព្រឹទ្ធសភាក៏ប៉ុន្តែប៉ះពាល់មនុស្សតែ4នាក់ដែរចឹងចាំមើលខ្ញុំរំចាំមើលអ្នកណាប្រឆាំងនឹងការធ្វើនេះអ្នកនោះគឺមានបំណងចង់ធ្វើនាយករដ្ឋឬគ្រប់គ្រងអ្នកធ្វើនាយករដ្ឋមន្ត្រីដែលត្រៀមធ្វើនាយករដ្ឋមន្ត្រីហើយដើម្បីស៊ីពេជាតំណែងរដ្ឋមន្ត្រីឬក៏រដ្ឋលេខាធិការអាហ្នឹងគឺយើងចាំមើលពោប៉ះពាល់មើលតែ4នាក់អ្នកកាន់តំណែងប្រធានព្រឹទ្ធសភាអ្នកកាន់តំណែងប្រធានរដ្ឋសភាអ្នកកាន់តំណែងនាយករដ្ឋមន្ត្រីអ្នកកាន់តំណែងប្រធានក្រុមប្រឹក្សាធម្មចឹងផលប្រយោជន៍រយៈពេលវែងកម្ពុជាត្រូវធ្វើខ្មែររោបរិយកម្មនៅពេលអនាគតត្រូវធ្វើខ្មែររោបរិយកម្មលើបញ្ហាបន្ថែមទៀតទៅពេលក្រោយពេលនោះយើងគិតដល់តែឥឡូវនេះវាបន្តដល់ពេលនេះហើយរឿងនេះហេតុអីបានត្រូវធ្វើសូត្រ
cho cái chuyện từ bánh đào bánh bị chết mỗi cứ là bươn ca nghe là bao nhiêu người lương còn thật tí đào bánh bị chết phải chết chứ bác tháng năm praksa còn trâu tại phương cái ca nghe đi hai ban lỏ chở môi nó rót sai praksa nên chia tổng đạt tầm đó rót tận pi tận tua rô krô đôi khi rót riêng rót tham hóa Campuchia bác qua từ lơ bê đấng nòng Campuchia cứ là vô rót tay Campuchia ai sai praksa luôn ai trời khâu chúa ở xa ca thưa đi thưa đại cái vô chúa sai praksa tới bọn tóc bằng áp tha hồn san tinh dị chiết nâng miền Bắc Bộ chân thế rót tận bí xuất tay chia rót rô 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 kìa đào xa tay à đây là xa bỏ viện xây ra đường ghé đăng Phật mến ta xa bỏ viện việc bạn cái đó hơi có một tay dương trâu phải chia rót từ bức kìa và chẳng bách hãy đóng praksa con rồi hãy đóng ca rật thơ chua pròn mà đây ca bỏ tế rồi chua pròn đây vô để gió tam và con video dưới kia chú bác lơ rồi đó rồi nó họ trâu cho thế rồi dưới bán sao xong sách ta bà bá nồng niêm rót rồng đêm rót mà hát do nó thôi chưa là bay lên chơi ta rương đó cái rương tàu tại mà mới rương tàu tại thì rương tận tàu kiểu muối đó mê đập nòm chiên mùi để trâu ký muôn một cảnh ai nơi sai pra việc khôi khát một muôn rồi bỏ rót thạch bà sai pra không sạp rót chẳng như tao thứ lỡ rồi rất con hào tút dương nơi ai bày cảnh chuốc tút sai pra để bán thì kia hai bà con mình soi tới dương thơ non tút bàn tay đó ca giá ca lấy dương bán thơ non tút phải chun tới là cái rót tút du giá kia bỏ rộng đông một bích thơ non tút phải chun lịch khất rồi bỏ ròn tay ca bỏ tên ròn tay dương thó hơi và đa cái rót tút nâng giá kia bỏ rộng rót tiếng hồng lì đỡ xa ta cả sai đó vì chưa là bỏ hồng lì chân thế chạm bạch tờ đó ai luyện bố sổng lấy con to một thông tùng hung mà hạ xa chân dương thơ đấy thầy mất cầm đặc hàng tập xa ta cô thua sự cây tuyệt lắm rư thua sự cây xa lắm và thầy lấy dương gốc sự cây tuyệt lắm này vô rằm tới miễn cầm đất bôi brao thơ sự cây tuyệt lắm cả ra tầm đối bao rồi hãy để vô rằm tới thơ lịch khất khoai pre mà sát xong thư vì sao trả cam ra tầm rồi pre mà sát bóng trong xua tới trong phật xa tầm rồi trong phật xa tầm rồi khoai từ đây chịu bol tới pre mà sát bà pro trong phật xa tầm rồi tùy đất vơn ta bạc qua hà vấy đã rất thầm đối hàng khoát ra kiểm xét ra bóp đi chia để vô mà sai thầm đối nâng ra bóp để chia tâm tay sẽ đấy bố phát bát bạc qua thế thơ bát ra bác sát tổ tuôn ban nơi vô qua còn bạc xa thầm đối ra bác sát nâng phải chết máu riêng ra thà bá chun tới sập hi chẳng ra tâm nói muốn chạy bán
នេះហើយជាមូលហេតុដែលថ្ងៃនេះត្រូវដោះនៅអរិយណែកថាខាត់តេតិនជាមួយនឹងណែកម្មវិធីតេតងនឹងសក្តិព្រៀងកម្មវិធីវិទ្យុសាធារណៈនេះទុកវាម្លែងសិនឥឡូវនេះសូមឲ្យអ្នកសារព័ត៌មានរបស់យើងចាស់ចេញពីទីនេះ